បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺជាវីដេអូមួយដែលបង្ហាញពីសកម្មភាពបោះក្រុមការងារអន្តរក្រសួងដែលចោះធ្វើការវាស់វែងហើយនឹងគិតគូរសងសំណងផលប៉ះពាល់ពីគម្រោងស្ដារបន្លាយរំដោះទឹកបាទគឺហៅពេជ្រគង់បាទដែលមានប្រវែងវែងដែរតាំងពីឃុំស្អាងភ្នំធ្លាក់មកទល់គ្នានឹងឃុំប្រេងបិលអញ្ចឹងក៏មានឆ្លងកាត់ឃុំកោះខែដែរហើយថ្ងៃនេះក្រុមការងារសំណងនឹងក៏បានមក ធ្វើការវាស់វែងហើយនឹងធៀបចេញបានផលប៉ះពាល់ជូនបងប្អូនប្រជាពលរដ្ឋនៅក្នុងឃុំកោះខែនេះផងដែរបាទអញ្ចឹងចង់ដឹងស្ដាប់ការបង្ហាញរបស់បងបន្តិចបាទបងប្អូនមនុស្សខ្ញុំភ្លាមតិចមកខ្ញុំភ្លាមតិចមកម្ដងម្ដងម្នាក់អញ្ចឹងឥឡូវក្រុមការងារខ្ញុំក្រុមការងារអន្តរក្រសួងដោះស្រាយផលប៉ះពាល់មកជាមួយក្រុមការងារអនុគណៈកម្មការខេត្តកណ្ដាលជាមួយខាងអាជ្ញាធរមូលដ្ឋានឃុំស្រុកចុះមកវាស់វែងផលប៉ះពាល់មានដ
ីអតញ្ញាបានទៅគួសារជាពិសេសខ្លងដីខ្ញុំនឹងចុះមកឆែកមើលដីប៉ះពាល់លំហុំប៉ណ្ណាប៉ណ្ណាហើយក្រុមការងារខ្ញុំនឹងសរសេរបានផលប៉ះពាល់ជូនអញ្ចឹងឥឡូវបន្តពីវោះហើយក្រុមការងារខ្ញុំនឹងសរសេរបានផលប៉ះពាល់ជូនដើម្បីត្រៀមទុកឲ្យបងប្អូនត្រៀមបើកប្រាក់សំណងរដ្ឋាភិបាលនឹងសិក្សាតម្លៃពីវោះវែងហើយគឺខ្ញុំនឹងប្រាប់ឲ្យត្រៀមអតញ្ញាបានទៅគួសារឲ្យប្លង់ដីកូពីទាំងអស់ហ្នឹងយកទៅជួបក្រុមការងារខ្ញុំដើម្បីសរសេរផលប៉ះពាល់ហើយខ្ញុំក្រុមការងារចែកទី2មួយនៅវោះនេះមួយទៀតនៅសរសេរឯកសារអញ្ចឹងថ្ងៃនេះដោយសារតែខ្ញុំក្រុមការងារខ្ញុំអ្នកសរសេរហ្នឹងនៅព្រៃរៀងនេះនៅគុំព្រៃរៀងនេះតែអត់ទាន់ហើយអញ្ចឹងស្អែកចាំពីស្អែកទៅក្រុមការងារខ្ញុំនឹងចុះមកវោះវែងផងសរសេរផងឥឡូវថ្ងៃនេះវោះសិនណាចាំស្អែកបានសរសេរបានផលប៉ះពាល់ជូនស្អែកពេលព្រឹកហើយចំពោះទីតាំងឥឡូវសុំផ្ទះលោកមេឃុំហ្មងណាតែខ្ញុំអត់ទាន់ស្គាល់ទេផ្ទះមេឃុំនឹងនៅណាតែឥឡូវដាក់ទីតាំងហ្នឹងទៅណាបាទបាទណាអញ្ចឹងនៅពេលដែលនៅផ្ទះមេឃុំកែវអត់កែវអត់ខែហ្នឹងហើយអញ្ចឹងចាប់ពីថ្ងៃនេះទៅខ្ញុំវោះហើយបងប្អូនថ្ងៃស្អែកទៅផ្ទះមេឃុំទៅម៉ោង8ទៅ8កន្លះចាប់ដើមហ្វូតូឯកសារអស់ហ្នឹងមកខ្ញុំនឹងផ្សាយបានផលប៉ះពាល់ជូនហើយដោយឡែកអ្នកណាដែលមិនទាន់វោះដល់ឬអីអានឹងខ្ញុំវោះវែងតទៀតហើយឲ្យអាធរភូមិនឹងជួនដំណឹងជាបរិវត្តនឹងជួនដំណឹងឲ្យកូពីបានមកដើម្បីជប់ទៀងទាត់ទាំងនេះបាទអញ្ចឹងខ្ញុំសូមបញ្ជាក់បន្តិចសម្រាប់ភូមិទេពអរជូនអ្នកដែលបានវោះវែងហើយគឺថ្ងៃស្អែកថ្ងៃសុក្រទី16ហ្នឹងគាត់អាចអញ្ជើញទៅនៅផ្ទះខ្ញុំដើម្បីបំពេញបែបបត់ចេញបានសំណងផលប៉ះពាល់ហើយផុតពីភូមិទេពអរជូនសូមទោសផុតពីភូមិស្វាយជួរមកគឺនៅថ្ងៃច័ន្ទថ្ងៃច័ន្ទទី19សូមអញ្ជើញបងប្អូនអ្នកភូមិទេពអរជូនបាទគឺចឹងដំបូងអញ្ជើញទៅកន្លែងដីរបស់បងប្អូនទៅជួបជាមួយនឹងក្រុមការងារវោះវែងបន្ទាប់ពីនឹងមកកាន់ឯកសារដើម្បីទៅទទួលបានផលប៉ះពាល់បាទនៅផ្ទះរបស់ខ្ញុំដែលស្ថិតនៅក្នុងភូមិបែកកែវឃុំកោះខែសុកស្អាងខេត្តកណ្ដាលបាទហើយឯកសាររបស់បងប្អូនមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរថតចម្លងសិភៅគ្រួសារឬសិភៅស្នាក់នៅថតចម្លងហើយនឹងប័ណ្ណបាទប្លង់ដីឬក៏ប្រកាន់ដៃដីសម្រាប់អ្នកអត់ទាន់ទទួលបានប្លង់បាទសូមអរគុណ